ចាសួស្តីបងប្អូនអើយចាថ្ងៃនេះខ្ញុំមកបង្ហាញខ្មុកមកបងប្អូនមើលម្ដងដូចជាខានញ៉ាំអានឹងយូរណាស់ម៉ែខ្ញុំហ៎ធីងម៉ៃអាធីងធីងម៉ៃយកស្លាបព្រាមកកូនប៉ុន្តែចង់ញ៉ាំអត់អូនស្អាតតើយកចានណ៎ពីអូនស្អាតក៏កំពូលញ៉ាំដែរខ្មុំសាហាវណាស់ព្រៃផ្សៃណាកូននឹងសាហាវព្រៃផ្សៃនឹងញ៉ាំខ្មុំនឹងហងតាមក្មេងតាំងពីកូនងាយកូនណាបងប្អូនចូលមកអ្នកទាំងអស់គ្នាជួយแชร์មួយចាជួយแชร์មួយแชร์មួយបងប្អូនយកមួយទៀតឲ្យខ្មុំបងប្អូនខ្មុំបងប្អូនខ្មុំខ្មុំម៉ែខ្មុំម៉ែចាដល់ថ្ងៃនេះគឺខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ឡាយបងប្អូនមើលព្រោះអីមុនហ្នឹងខ្ញុំផុសវីដេអូមួយហើយបន្តែវីដេអូខ្ញុំដូចថាដោយសារធម្មតា Facebook គេធ្វើទុកយើងម្ដងមួយយាមថាគេបិទ view យើងណាអ្នកទាំងអស់គ្នាចាអញ្ចឹងហើយខ្ញុំក៏ត្រូវតម្រូវថាពួកខ្ញុំត្រូវតែឡាយឲ្យបង slow connection តិចឲ្យមើលឥឡូវខ្ញុំដាក់និយាយទៅតោះតានេះតោះតាយើងแชร์បន្តិចចាតោះបងប្អូនតោះអស់គ្នាជួយแชร์ខ្ញុំមួយបងប្អូនแชร์មួយចុះធ្វើម៉េចទៅម៉ាយើងនេះហ៎ធ្វើម៉េចយើងមើលតាមអាគេនេះណាគេនោះវាមកទេដល់ពេលយ៉ាងតែគេបិទនេះអត់មិនតិចម៉ៅបិទម្ដងមែនបងប្អូនកុំភ្លេចណាផលិតផលមូឈីបងប្អូនមានអីផ្លែផ្លែបងប្អូនមើលរហូតបើមិនជ្រៀងរាន់ទេក៏ញ៉ាំអីបងប្អូនមើលយឹងទៅបើមិនញ៉ាំអីទេក៏ពួកយើងនាំគ្នាធ្វើអីចុះចាស់ sorry ចំកណ្ដុំឆែបអើយាយម៉ែនីតាណាណីតាជួយแชร์ម៉ែមួយមកแชร์ម៉ែមួយកូនแชร์ម៉ែមួយតោះបងប្អូនទាំងអស់គ្នាមកជួយជក់ដៃមិនជក់ដៃហើយរ៉ាឆានមិនជក់ដៃចង់ញ៉ាំខ្មុំដែរមែនចង់ញ៉ាំខ្មុំតែមែនអុយបាក់បានហើយអ្នកទាំងអស់គ្នាអើយបាក់បានហើយខ្ញុំតឹមតែងមកបងប្អូននេះខ្មុំគេអានេះខ្មុំចានេះខ្មុំគេដាក់អញ្ចឹងហ្មងណាអានេះខ្មុំអញ្ចឹងទេតាមពិតណាចាដោយសារខ្ញុំអ្នកផលិតផលអញ្ចឹងគេត្រូវធ្វើឲ្យខ្លាយខ្លាយតាមនិយាយណាកូនពៅអូយប៉ណ្ណាពិសេសសវណ្ណណាមីងដឹកកូនបងស្អាតមីងដឹកមីងហ៎មីងពុនពូសិថនហ៎ទៅកពតមួយយើងហ៎ទៅកពតមួយយើងហ៎ពិសេសញ៉ាំអត់ញ៉ាំខ្មុំអត់ពិសេសញ៉ាំទេអូយយាយម៉ែនេះបងអូនអើយសាហាវនេះអូយស្អាតញ៉ាំនេះតើអូនស្អាតមកដាក់នោះអូខេដាក់មកហឹមបាត់សលេងទីក៏បាត់សលេងនេះបាត់សលេងអូខេនេះបងប្អូនអូយតំណងហ៎បងប្អូននៅថៃក្មេងតើយឡូនឹកណាស់លោកអើយចង់ញ៉ាំដែរម៉ាក់មកអាមីតាឯនេះណាមកញ៉ាំមួយបងមកមកមកលឿនមកមកច្រើនអើយមកលឿនបងប្អូនខ្ញុំដាក់អញ្ចឹងណាដែលសារខ្ញុំអូយតំណងឆ្ងាញ់អូយតំណងសាហាវយមែនចាតំណងហ៎បងប្អូនតំណងហ៎ចានេះបងប្អូនដែលសារឃើញបងប្អូនខ្លះក៏ដែរដឹងថាអាហ្នឹងញ៉ាំអញ្ចឹងណាអញ្ចឹងខ្ញុំចង់ញ៉ាំឲ្យបងប្អូនមើលបន្តិចដែលសារខ្ញុំចូលចិត្តញ៉ាំអាហ្នឹងតាំងពីកណាត់អូនស្អាតហ៎យមែនខ្ញុំចូលចិត្តណាអាហ្នឹងគឺខ្ញុំចូលចិត្តហ្មងដែលសារខ្ញុំគឺកំពូលហ្នឹងខ្មុំមើលថាកំពូលហ្មងខ្ញុំចូលចិត្តហ្មងចូលចិត្តខ្លាំងហ្មងខ្មុំណាចាអូនេះចាយើងដាក់អញ្ចេះអូខេ
ដាក់ទៅចេះទៅអូខេអ่ะឥឡូវនេះបងប្អូនអ្នកខ្មុំអ่ะចាខ្មុំគឺខ្ញុំយកមកអញ្ចឹងខ្មុំទំនងអ្នកញ៉ាំក៏ស្អាតទៀតព្រោះចាតោះបងចង់ទិញញ៉ាំដែរសុំលេខអ្នកលោកមួយមកអើយបងទិញតាមផេកហ្នឹងអូនបងមិនដឹងទិញនៅណាទេបើអើយបងដៃរកអ្នកលោកហ្នឹងទៅនេះបងប្អូននេះចាចានេះគឺថាពួកខ្ញុំអញ្ចឹងណាចាហើយយើងច្បាច់ខូចឆ្មាបងប្អូនច្បាច់ខូចឆ្មាអូខេច្បាច់ខូចឆ្មាម៉ែអើយអូនស្អាតយកតកឲ្យម៉ាក់តិចតកដាក់នៅក្នុងតកដាក់ក្នុងកែវអូខេហើយតកដាក់ក្នុងកែវបងប្អូននេះចានេះបងប្អូននេះអូយអូយអាមួយលីអើយមកញ៉ាំអត់មួយឈីខូស្មេទិកបងប្អូនទាំងអស់គ្នាបើសិនបងប្អូនចង់បាត់មុនបាត់ជាប់ទទួលលំអាចរួយកុំភ្លេចបកាយស័ក្តិសិទ្ធិអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនមកឈុត85ទេហើយលេការពាកកណ្ដៅខ្មៃថ្ងៃវិញគឺល្អសាហាវនិយាយមែនបងប្អូននេះបងប្អូននេះខ្ញុំដាក់ចេះចានេះបងប្អូនញ៉េចាញ៉េចានេះយកកៅដាក់ក្រូចឆ្មាចាយើងច្បាច់ក្រូចឆ្មាដាក់ទៅមកយកកៅដាក់ទឹកកកមួយមកមកដាក់សូដាញ៉ាំអូនញ៉ាំកើតញ៉ាំនេះកំពុងញ៉ាំដាក់ខិតចូលចិត្តតិចមកចាដាក់ខិតចូលចិត្តតិចក្មេងម្លេះកូនអ្នកណាហ្នឹងអូយប្តីប្តែងប្តីប្តែងញ៉ាំអត់ញ៉ាំអត់ញ៉ាំខ្មុំអត់ប្តីនេះអូយអូយនិយាយមែនអូនស្អាតហ៎ថាកូនមនុស្សហ៎ហើយប៉ាអូយអើយប៉ាសោះអូយប៉ាសោះអឺនិយាយមែនកាចណាអូនស្អាតលើសោះហើយកាចណានិយាយមែនចាបងប្អូននេះខ្មុំអូយណាចាអូយអាពីសាយោឆ្ងាញ់ទៅហើយណាហើយអូនហើយមកអូយអត់ទាន់ចិត្តដាច់មកសៀមួយបងអើងអូយអូយអាយខើញទៅអូយឆ្ងាញ់ណាស់ចាក្មួនវាទៅមកដុំញ៉ាំចឹងចឹងណាឡើងមុតណាបងប្អូនប៉ុន្តែខ្ញុំអត់អីទេព្រោះឲ្យខ្ញុំប្រាំមួយឈីមដាដីក៏អូនស្អាតមិនលឹកលែងដែរអូយើមែនអូនស្អាតណានិយាយរំដាដីក៏អត់លឹកលែងណាស់ហើយរួចខ្ញុំញ៉ាំជាមួយនឹងនេះអានេះអីគេមិនដែរសូដាអានេះសូដាយើងញ៉ាំចឹងមកវិញអាទេមកណាគេចង់ញ៉ាំហីផងសិមុំមកបើមកអូយណែគាត់ឲ្យមើលណែណោះនេះគេបាក់គាត់ខ្មាស់ណាចឹងញ៉ាំមើលបើបាននេះមកបងនេះមកឈរនេះមកឈរនេះមកឲ្យញ៉ាំនេះមកនេះមកមកនេះមកមកច្បាក់ខុសឆ្មាឲ្យញ៉ាំមកនេះមកញ៉ាំអានេះមកនេះនេះឆ្មាទៅមកនេះមកអូនញ៉ាំខ្មុំផ្អែមប៉ុណ្ណឹងតែបើប្រុសតែបើប្រុសប្រលឹងដូចបងផ្អែមលើសនឹងទៀតអីស្អីដល់ខ្ញុំផ្លែផ្លែចម្លែកម្លែកប្តីញ៉ាំឡើងចម្លែកចម្លែកផ្លែផ្លែនេះមែនបងប្អូននេះមកហោមស្អាតញ៉ាំ
វិញណាអូនសាកសោចង់ងាប់ហើយបាទហាអេមើលជូម៉េចទំនងហែកូនមកដើរមកអូយយាយម៉ែនេះកំផ្លាយទេហាផ្លាយមកហាហាហាអូយនេះហ่าអូយអូកូនកំមុំម៉ែកូនកំមុំខ្ញុំឥឡូវគេកំពុងតែនេះគេកំពុងតែឆ្លងវិញនឹងម៉ាក់គេដែរដូចប៉ាគេដែរប្តីខ្ញុំឥឡូវស្រឡាញ់ខ្ញុំចម្លែកចម្លែកទៅបងប្អូនចាម៉ាក់ដែរប្តីឯងឥឡូវលេងប៉ាអូយស្រឡាញ់ឯងចម្លែកចម្លែកទៅឥឡូវហេមិនអីអូយទឹកគេឡើងអូយឡើងឡើងមកណាគេចង់ញ៉ាំមកហើយណាគេចង់ទិញញ៉ាំញ៉ាំហើយនិយាយមែនខ្ញុំមិនដឹងទិញណាព្រោះខ្ញុំទិញតាមផេកហ្នឹងណាអីមើលអូយក្តៅអូនប៉ុន្តែយើងនេះទៅយើងញ៉ាំនេះអានេះគឺសូដាអូនសូដាយើងដាក់នេះម៉ាក់អូយសូដាបងប្អូនណាខ្ញុំនិយាយមែនខ្ញុំញ៉ាំក៏ច្រើនអីក៏ច្រើនខ្ញុំញ៉ាំរបស់ផ្លែផ្លែខ្ញុំញ៉ាំអីឡើងឈឺកាពះខ្ញុំនិយាយមែនតែឥឡូវខ្ញុំជាហើយខ្ញុំជាពីកាពះហើយហើយមូឈីបងប្អូនលោកថាឥឡូវបងប្អូនកំពុងតាបងប្អូនកំពុងតាលំមាស់មុខចឹងណាដាក់ម៉ាស់បងប្អូនអូយម៉ាស់និយាយមែននេះម៉ាស់125បងប្អូនអាទូចអាធំ145បងប្អូនបើសោះបងប្អូនទិញបងប្អូនទិញយកទៅដាក់ជាមួយនឹងទឹកយើងធម្មតាហ្នឹងកោឬមួយក៏ឡូអេរ៉ាក៏បានដែរដាក់លើមុខយើងຫມត់អូយຫມត់ណាបងប្អូននិយាយមែនຫມត់សាហាវណាប៉ែសំនាងបានប្តីចិត្តព្រះប្តីល្អប៉ាប៉ាល្អអូយប៉ែអរគុណនិយាយទៅប៉ែអើយគ្នាដូចបនដែរបនជួយបានប្តីហ្នឹងគ្នាធ្វើឲ្យប្តីអត់សក់មុខដូចចោលតិចមែនប៉ុន្តែចិត្តល្អណាស់អាយនិយាយមែនហ៎ម៉ាក់និយាយចឹងតែរហូតតាពួកអីម៉ាក់ណាគេក៏ថាមុខប៉ាកាចណាគេមិនតែងតែនិយាយអូយកាចដូចមុខកាចដូចចោលចឹងណាចង់និយាយចឹងណាមុខចឹងមែនតែគេគ្នាចិត្តល្អទេបងប្អូនអើយប្តីញោមខ្ញុំមិនចោលទេចាចោលចិត្តលួចចិត្តចោលលួចចិត្តមែនហើយចោលបងគឺចោលលួចចិត្តលួចស្នេហ៍អូនស្អាតមួយជីវិតសោមតែអាណិតសោមតែមេត្តាណែបងប្អូននេះមកទៀតហើយម្ដាយនឹកកូនកូននឹងចៅចៅអើយណែម្ដាយជំរាបសួរម៉ាក់ម៉ុំនៅណាម៉ែកូននឹកម៉ែណានិយាយម៉ុំមែនម៉ាក់ម៉ុំនៅស្វាយរៀងនិយាយម៉ុំណែលក់សាច់ហ៎សាច់អាំងហ៎ម៉ាក់ម៉ុំនិយាយម៉ុំលក់សាច់អាំងនៅស្វាយរៀងហ៎កូនចិត្តទៅហើយម៉ែហើយបន្លប់កន្លែងនៅណាចៅណាស្អាតចៅអ៊ូសង្ហាចឹងទៅអ៊ូប៉ិនទៅជឿហ៎អូអូយបងប្អូននិយាយម៉ែប្តីខ្ញុំហ៎អូកលាសង្ហាហៅអូកលាអញ្ចឹងនេះបើយប់ឡើងដេកធ្វើមិនដឹងធ្វើបងហើយយើងកេះ10ដងអត់តាន់ក្រោកផង5ចានិយាយម៉ែបងប្អូននេះទៅទៀតហើយណាបងប្អូនណាម្ដងទៀតដែរកំថាអីថាវ៉ាន់ព្រោះអីឆ្ងាញ់ណាស់ខ្ញុំចូលចិត្តណាស់បងប្អូនអញ្ចឹងបានថានៅពេលបងប្អូនញ៉ាំទឹកខ្មុំមកបងប្អូនត្រូវដឹងចាយើងញ៉ាំដើម្បីកុំឲ្យទៅលាន់តោះយើងញ៉ាំជាមួយនឹងនេះតោះយើងញ៉ាំជាមួយក្រូចឆ្មាដាក់ក្រូចឆ្មាមកហើយនឹងញ៉ាំទឹកនេះទឹកសូដាមកអត់ទីកូនណាចាំមកចៅលួចបែដងមកឃឹមមែនតាកូនលោកតែស្វាយរៀងម៉ែអើយ
ចិត្តទៅហើយកូនចិត្តទៅហើយចិត្តទៅស្វាយរៀងហើយម៉ែមិនសុខទេម៉ាថ្ងៃអូយប៉ាមីឆ្ងាញ់មែនណាក៏ឆ្មាជាមួយនឹងសូដាបងអូនក៏ឆ្មានឹងសូដាអូយញ៉ាំមិនទេនេះក៏ឆ្មានឹងសូដាញ៉ាំនៅបច្ចៈធានចាយទៅចាយមកប្រសិទ្ធកុំភ្លេចយកឆ្នាំមកផងអូខេចាំអញយកឆ្នាំទៅខ្ញុំមករបងខ្ញុំថាទៅប៉ុនមេធំតាបងប្អូនតាឥឡូវចាំ7ថ្ងៃចាំទៅព្រោះឥឡូវខ្ញុំរវល់ហើយហ្ឡូម៉ៃសកុនកូនម្ដាយម៉ែនៅផ្ទះកូនម៉ែនៅផ្ទះកូនឯងញ៉ាំខ្មុំមួយម្ដាយឯងកូនម៉ៃសកុនបាយគ្នាយូរហើយនេះកូនកូនឯងនៅទីណានឹងកូននឹកកូនអើយនឹកកូនយើងនេះកូនចៅចាស់យើងកូននេះនឹកឯណាកូនអើយខ្មុំកូនកូនឯងញ៉ាំអត់កូនអូឆ្ងាញ់ណាស់កូនណាយាយមែនចាចាំបងយកទៅអាយកដូលី5មែនចាំបងយកទៅអត់អីទេហើយយកម៉ាន់ក៏ចប់យកសម្រាប់អា300សម្រាប់កូនក្មេងអា500នេះសម្រាប់នៅចាស់ហើយយកណាខ្លះប្រាប់បងមកបងប្អូនឯមុនខ្ញុំទៅកម្មវិធីនៅកពតទីចិត្តខ្ញុំប្រហោះវីដេអូឲ្យបងប្អូនមើលហើយបងប្អូនជួយ share គ្រប់វីដេអូខ្ញុំផុសនៅក្នុង page មួយឈីក្នុងផងបងប្អូនសូម្បីតែម៉ៃសកុនណាកូនពៅរបស់ខ្ញុំនេះក៏គេនឹងជួយសម្ពោធខ្ញុំដែរបងប្អូនចាជួយសម្ពោធខ្ញុំទៅដើម្បីខ្ញុំលក់ផលិតផលឲ្យកាន់តែដាច់ទៅអត់រំខានដល់បងប្អូនមែនតានឹងហៅចាយអូខេអូខេញ៉ាំទឹកខ្មុំមានសារៈសម្រាប់យោជណាអូឡែល្អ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 ទៅបោះឆ្នោតទេស្អែកអត់ទៅវាកូនម៉ែរវល់ឲ្យកូនស្អែកម៉ែរវល់ម៉ែរវល់ឲ្យកូនអាណិតបងធុងណាទៅម្នាក់ឯងទៀតហើយនងហើយម្នាក់ទៀតឲ្យកូនអើយអាហ្នឹងចេះដោយសារបាក់ទឹកចិត្តអូនគាត់ណាធ្លាប់និយាយប្រាប់បងថាពេលគាត់គេងគឺគាត់គេងអង្គុយទេដល់ពេលគ្នានៅក្នុងបន្ទប់ទឹកឡើង10ម៉ោងហ៎ដល់ពេលចឹងបាក់ទឹកចិត្តណានិយាយមែនចឹងតោះ7ថ្ងៃខ្ញុំបានទៅព្រោះអីឥឡូវខ្ញុំមុនរបស់ខ្ញុំថាទៅឯងដល់ពេលឥឡូវខ្ញុំបានទៅវិញបងប្អូនចាប្រសាខ្ញុំរវល់ឡើយឥឡូវហ៎ចាអូយទឹកខ្មុំបែរមកដែលយកសាប់ឃើញចម្រាមទេបងវាស្នាហេងកាលមុនខ្ញុំយកសាប់បងឥឡូវឈប់ហើយឥឡូវឈប់ហើយបងកាលមុននឹកវាខ្លាំងពេកហើយចេះតែយកសាប់ឃើញវារហូតកាលមុននឹកវាពេកយ៉ាបងដល់ពេលឥឡូវនឹងឡើងសើនឹកវាបងដូចថាយើងកាត់ចិត្តបានអញ្ចឹងណាម៉ែនឹងពេញតាកូនតោះឡាខែ6បានម៉ែទៅនៅផ្សិតខ្លះកូនព្រោះអីខែ6បានម៉ែធ្វើផ្ទះហើយម៉ែធ្វើផ្ទះម៉ែនៅផ្សិតហ្នឹងណាចិត្តហើយកូនកូនឯងចាំទៅសុផុតណាចាំទៅសុផុតចិត្តហើយកូនសុផុតក្រុមហ៊ុនម៉ែមួយឈីតាំងពីបើកមកអត់ទាន់បានសុផុតក្រុមហ៊ុនទេមែនអត់អ្នកទាំងអស់គ្នាមីអូនម៉ូនីកាអមូលីណាបងដឹងទិញណានេះផេកក្នុងផេកខ្មុំគេផោះដល់ខ្ញុំមិនទិញទៅកញ្ញា3នេះ3កំប៉ុងនេះអូន3កំប៉ុងនេះបងដាក់កំប៉ុងពីលើនេះ3កំប៉ុងហ្នឹងនេះនេះនេះបកងគេនេះនេះអូនអាបកងគេចឹងណាអឺអាបកងចឹងចឹងបងទិញ3ហ្នឹង20ដូចជា21រៀល20រៀល20រៀលអូន3ហ្នឹង20រៀលគេលក់ឲ្យបងបងទិញចាអាស្ប៉ាអាស្ប៉ាហ៎
អូទៅឲ្យឲ្យបងស្កាយជូនទៅក៏បានណាឬមកក៏ឲ្យមានកំសៀងជូនទៅក៏បានណាទៅឲ្យមានកំសៀងជូនទៅគាត់មានកំណើតថ្មីហើយអញ្ចឹងមិនឲ្យសើខើញទេនឹងឯអូនវាមានកំណើតថ្មីហើយអាមែននិយាយមែនបាននិយាយទៅបងដូចជាហ៎អីយ៉ាមកបងដូចជាមានអារម្មណ៍ថាដូចអ្នកប្អូនដែរប៉ុន្តែដល់ពេលគិតទៅនឹកឃើញអូយបាទគ្នាយើងកន្លែងតែនឹកអញ្ចឹងគ្នាវល់វល់ឡោះអូនចាវល់វល់ឡោះដល់អញ្ចឹងទៅបងក៏អះចាំខ្ជិលយើងចាំដល់ពេលយើងថ្ងៃបន់ថ្ងៃទៀនយើងធ្វើបន់រំលឹកគុណគ្នារំលឹកអញ្ចឹងណារំលឹកខូបអញ្ចឹងណាមួយឆ្នាំឬមួយក៏2ឆ្នាំអញ្ចឹងដូចពុកអញ្ចឹងណាពុកខែ6ថ្ងៃទី22នេះពុកដល់ទៀតអ่ะពុកដល់ថ្ងៃដូចថាគម្រប់ខូបគាត់4ឆ្នាំដែលគាត់ចែកឋានអញ្ចឹងណាអូនចាអ្នកស្វាត់ស្លាប់ដែរចាអ្នកស្វាត់ក៏ស្លាប់ដែរបងអ្នកស្វាត់អ្នកធំឥឡូវអ្នកធំមួយទៀតដែរអញ្ចឹងបាទខ្ញុំថាវាស្នាមនុស្សវាមើលមិនឃើញជីវិតមនុស្សវាមើលអត់ឃើញអញ្ចឹងបងបានថាបបាចានៅពេលដែលយើងមើលអត់ឃើញអញ្ចឹងបានថាយើងធ្វើអំពើល្អបានច្រើនបងប្អូនអើយមិនដឹងថាថ្ងៃណាស្លាប់ចោលគ្នាទេនិយាយមែនគឺថាសាហាវឥឡូវលឿនលឿនណាបងប្អូនផ្លែទេចាផ្លែទេញ៉ាំពេលដែរមិនផ្លែហ្នឹងឯងបានយើងមានអារម្មណ៍ថាយើងដូចលឿនពេកទោះយកចង់បានពេកខ្លះទោះយកចង់បានខ្ញុំយកមិញហ៎មើលអមជីវ៉ាសំភារប្អូនធំហ្នឹងណាហ្នឹងឯងប្អូនរបស់វាហ្នឹងដែលវានៅប៉ែតហ្នឹងខ្ញុំមើលទៅដល់ពេលយើងទៅខ្ញុំប្រាប់ប្តីខ្ញុំហើយខ្ញុំប្រាប់អាម្លេតប្រាប់ថាអាម្លេតស្អែកមីងទៅសួរសុកទុកអាធំហើយនៅប៉ែតហើយអាម្លេតក៏ថាបាទមីងខ្ញុំទៅដែរហើយថានឹកឃើញទិញនេះទិញនោះអីផ្ញើអញ្ចឹងណាមានណាដល់ពេលព្រលឹមឡើងលេងក្រោកមកនឹងឃើញគេប្រហំចាប់បណ្ដោយអញ្ចឹងគម្រោងការដែលត្រូវទៅនឹងគឺចប់មានទឹកប៉ុនវិញឥឡូវប៉ុនវានៅវត្តសំកសលបងប្អូនណាធំណាហើយនឹងបងប្អូនចាំមើលថ្ងៃ7ថ្ងៃបងខ្ញុំបានទៅបងប្អូនអើយឥឡូវនេះខ្ញុំអត់បានទៅទេព្រោះអីខ្ញុំរវល់ហើយខ្ញុំចាប់ដើមខ្ញុំរវល់ហើយគេទៅកសិតឥឡូវនេះទៅមើលទៀតអរគុណសម្លាញ់ដែលបានជួយគ្នាច្រើនណាស់អូយអរគុណអត់អីយាយប៉ែឲ្យតែយាយប៉ែឯងសុខសប្បាយទៅមិនអីទេព្រោះអីគេធម្មតាគ្នាជាមិត្តភក្តិរបស់ប៉ែឯងគ្នាជួយតាមលទ្ធភាពមិត្តមិនសូវជាសបោសប្បាយដូចគេប៉ុន្តែក៏ជួយតាមនឹងទៅចាំនិយាយចឹងណាពេលដែលមិត្តមានបញ្ហាអីយើងក៏ចេះតែជួយគ្នាទៅហ្នឹងហើយកុំឲ្យថាងទាល់ថាដូចថាទាល់ថាមកដល់ផ្ទះអីបានជួយអត់ទេគ្នាអត់ចឹងទេប៉ែអត់ចឹងទេចាខ្ញុំដាក់ចេះបងប្អូននេះចាទឹកខ្មុំលាជាមួយក្រូចឆ្មាលាជាមួយនឹងសូដាបងប្អូនអូម៉ាក់ឆ្ងាញ់ណាកូនឆ្ងាញ់ណាលាមួយក្រូចឆ្មាបងប្អូនអ៊ីរីអីមានរីអីអាហ្នឹងឆ្នាំដែរគាត់ថាមកពីម៉ាក់ហ្នឹងអីហើយអឺកាពីនៅទូវាមកតែអញ្ចឹងហ្នឹងចុកពោះលើអូឆ្ងាញ់ហ្នឹងស្អាតម៉ាក់និយាយមែនមិនទេចុកពោះម៉ាក់និយាយសិនអត់មានចុកពោះទេដៃផ្ទះក្រុមហ៊ុនបងឃឹមធំណាស់អូយអរគុណច្រើនអូននិយាយទៅបងថ្ងៃបងនឹងស្ទឹមនិយាយហើយអត់ដាក់បានសម្ពោធទេតែហ្នឹងចាយមកប្រសិទ្ធកំងទាទុះនឹងចង្រិតមកហូបអូខេចាំតិចទៀតអញកំងទេឥឡូវចាំតិចទៀតតិចទៀតឆ្ងាញ់សាហាវ
Mình chưa dậy mến. À ừ, mình đi. Ôi. Ui. Ui, chừng ăn nha. Chừng ăn nha bông bông ơi, chừng ăn nha. ពេលបងប្អូនកាត់មុនកាត់ជួមកកំណត់ឃើញកំភ្លេចនឹកឃើញណាមូឈីបងប្អូនណាមូឈីមកឈុតតប៉ែត5មេបងប្អូនបងប្រើហើយអូយធ្វើឲ្យសាច់មុខបងយើងភ្លឺសាហាវហ្មងនិយាយមែនគឺស្អាតហ្មងម៉ត់ហើយក្មេងយើងវៃបងប្អូនចាអ្នកបងប្អូនមើលណាចាណាដូចណាគេអូយដូចម៉ាក់គេទៀតអរគុណច្រើនកូនអរគុណកូនពៅនេះបងប្អូននេះអាបងអើយកូនខាត់ចម្រើនអត់លេងទេបងគ្នានៅទូទូចនៅរៀនគ្នានៅរៀនហើយបើចាស់ស្មីនឹងវានៅក្មេងពេកបងឲ្យនៅរៀនបងទៅរួមជាមួយខ្ញុំម្ដងម្ដងបងអើយចាអត់អីអូនយើងញ៉ាំតិចតួចទៅមកខ្ញុំទៅត្រឹមតែមកប្រអប់វិញទៅបានត្រឹមតែមកប្រអប់វិញទៅបងចង់ញ៉ាំឲ្យបងប្អូនមើលគេលោថាញ៉ាំច្រើនឡើងមុនអញ្ចឹងណាមូឈីជួយបានអូនសម្លាញ់ចិត្តណាគ្នាផ្លេចសួរចៅយីទៅឯងចៅប្រុសចៅស្រីឈ្មោះចាមីចាមីអឺណាក់ចៅទៅឯងនឹងចៅប្រុសចៅស្រីអីគេណាក់ចឹងហើយណាញ់ដាក់ចឹងលំអីណាក់ចឹងមកញ៉ាំអត់ញ៉ាំអូយមកអើយហើយទៅនេះមើលអាឃីមទៅយកអឺកត្រកខោអាវបងនៅលើយកមកហាលកត្រកអាវកាបងនោះសម្រាប់ទៅស្លាបាត់ថ្មីបាត់អយេស្លាខ្ញុំបិទហើយយកទេបាត់ទៅស្លាជន់បាត់ទេស្លានៅក្នុងទីក្រុងបាត់ទេខ្ញុំមានសំភារបាត់ទៅអូយឡាយថ្ងៃនឹងឃើញស្អាតជាងរាល់ដងយីដល់ថ្នាក់ប៉ុណ្ណឹងទៀតអារៀបនៅលើនៅក្នុងបន្ទប់បងនៅខាងប្អូនគេសម្បោគេរកខ្មុំបានពីព្រៃអូយបងចង់បានអាហ្នឹងផងសិមុំសុខដល់បងចង់បានអានេះហ្នឹងឯងអាចេញពីព្រៃហ្នឹងបងចង់បានអឺបាត់ពីចេញព្រៃខ្មុំម៉ែចង់បានអាខ្មុំចេញពីព្រៃមកហ្មងដើម្បីវាសឹកសឹកទៅវាអានេះវាខ្មុំចំយល់ទេប៉ុន្តែខ្មុំចំក៏វាល្អម្យ៉ាងដែរប៉ុន្តែគ្រាន់ថាបើសឹកខ្មុំចេញពីព្រៃមកក៏ល្អម្យ៉ាងទៀតត្រង់នេះចឹងចាអូយអរគុណច្រើនអូនដែលបានសរសើរបងទី1ភ្លើងទី2អ៊ីនធឺណិតអូនទី1ភ្លើងដល់ទៅអូខេដល់ពេលអឺយីប៉ាក់ដល់ពេលភ្លើងដល់ទៅយើងបានដូចថាមុខយើងរៀងភ្លឺជាងរាល់ដងមែនតាគេមែនអូយអាចម៉េះអរគុណច្រើនអូនថ្ងៃនឹងស្អាតពីសាមូឈីសុបាយចិត្តអូនថ្ងៃនឹងមូឈីសុបាយចិត្តនិយាយទៅមូឈីសុបាយចិត្តរងហើយប៉ុន្តែថ្ងៃនឹងមូឈីគឺតែងខ្លួនឡើងសាហាវហើយដល់3តែងខ្លួនឲ្យស្រស់ស្អាតមែនអូដាក់ភ្លើងថែមទៀតឲ្យស្អាតកាន់តែខ្លាំងមកកាន់ស្អាតកាន់តែខ្លាំងមែនណាយ៉ាងម៉េះណាយល់មែនតើណាខ្ញុំឲ្យយកភ្លើង
អូអត់ទេដាក់នេះមកដាក់នោះគាត់អាចដាក់បោះគាត់ណៃមកហឹមនិយាយមែនស្អាតកាន់តែខ្លាំងទៅគាត់អូយឃើញមុខម៉ាក់ឡើងម៉ាក់ម៉ាក់សាហាវអូយនិយាយមែនស៊ីសុំលើភ្លើងមែនតាតើមិនបាច់ដាក់មិនដាក់នោមប្រហែលបាច់ដាក់នោមចាំងព្រេងម៉ាមីហឹមចូលអាកូនមើលហ្នឹងបងខឹមដាក់ប៉ារ៉ាផឹកឲ្យមេផឹកមួយគ្រាប់ទៅបងផ្ញើដូលី5ទៅ2កុងតឺន័រអូនផ្ញើដូលី5ទៅបងផ្ញើដូលី5ទៅ3កុងតឺន័រ2កុងតឺន័រ3កុងតឺន័រដើម្បីកុំឲ្យមេឃនឹងក្តៅពេកក្តៅណាក្តៅយ៉ាងនឹងក្តៅងាប់គេងាប់ឯងអស់ក្តៅម្លឹងម្លឹងហើយក្តៅក្តៅមិនក្តៅធម្មតាក្តៅ700តហ្មងអ្នកទាំងអស់គ្នាចាអើយជីប៉ាអើយអូខេអរគុណច្រើនល្អបានចៅណាអូយណែអូនស្អាតអញឆ្ងល់ណាស់ដៃនឹងឥឡូវហើយលោកព្រះអើយខ្ញុំនិយាយការពិតកូនខ្ញុំនេះមិនចេះស្ដាប់ខ្ញុំសោះអេមែនដូចមិនសូវចេះស្ដាប់ខ្មែរណានិយាយភាសាអង់គ្លេសដាក់ឥឡូវហើយក៏មាត់ចា What you want to do Okay go with daddy តាលឿនអាចាំអូនលឿនអូនចាំហ៎ទៅនៅផ្ទះអត់ចាំអត់ Go with your daddy លឿន Yes នៅនោះចាំផ្លែអឺហាណងកត្រោហ្នឹងកត្រោពណ៌ក្រហមហ៎កត្រោពណ៌ក្រហម Yes យកចូលមកចូលមកយកដូលី5មកផងអូខេចាំយកទៅជំរាបសួរក្លែងតារាអូនសម្លាញ់កូនពើមកដូចបង្ខំណាអូយកូនពើមកអត់ដូចបង្ខំទេអើកូនពើមកដូចណាស់ខឹមអើយយាយប៉ាយាយប៉ាឯនៅណាហ្នឹងនេះបងឲ្យពីណាអឺហ្នឹងគេលើកមកក្រោមអូខេអាអាគ្រៀងអាគ្រៀងយកមកឥឡូវបិទបិទវាចាំយកទៅទៅហាលបងទីមើលហាលបានអត់តែវាវាមានរបស់របរច្រើនទេហើយត្រូវយកណាំល្ងាចហ្នឹងសារឲ្យបងវិញព្រោះអីទៅនេះបងមានអាចច្រើនអញ្ចឹងណាដល់ពេលអញ្ចឹងទៅហើយទៅទៅគៀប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 អើទៅអូយស្រួលខ្លួនណាស់លោកអើយយាយមែនចាអុយញ៉ាំញ៉ាំញ៉ាំនេះនេះដល់យកមកបើយកមកយកមកយកមកចង់ផ្ញើខ្ចងយីយូយូរឿងអីដែលដែលដែលអត់ចាំបានថ្ងៃមុនបំបាក់បងសួស្ដីឡើងសង្វឹងអឺមីសួស្ដីបំបាក់វាចង់វាធ្វើពើទេតាមពិតវាអត់ចេះអត់ចេះសង្វឹងទេជឿបងបិទបិទទ្វារកូនទៅបិទទ្វារតិចវាអត់ចេះសង្វឹងទេសួស្ដីនោះវាផកអត់ចេះសង្វឹងទេអូនមិនដូចបងទេបងតែមិនតិចសង្វឹងហើយអូយយាយមែនថាកាន់តិចនឹងសង្វឹងឥឡូវនឹងឈឺកាពះទៀតអើយចាប់បណ្ដោយពីបងប្អូនណាមកបងប្អូនមកឃុំឃុំនេះណាបងប្អូនជួយសុខភាពច្រើនណាតែបើសិនជាបងប្អូនលេបបងប្អូនញ៉ាំទៅហើយវាក្តៅខ្លួនដល់អីចឹងកុំភ្លេចញ៉ាំដូងប្រាំបងប្អូនហើយបើសិនឡើងមុនកុំភ្លេចប្រើមូឈីព្រោះអីមូឈីខ្ញុំណាល្អសាហាវបងប្អូនចាល្អខ្លាំងណាខ្ញុំហ៊ាននិយាយថាល្អខ្លាំងហើយបងប្អូនទិញទៅបងប្អូនប្រើតែមួយឈុតទេបងប្អូនដឹងហ្មងអូយ419អឺ41ចប់ចានេះបងប្អូនចាបងប្អូនយើងទៅថាឡើងមុនឡើងជាប់អីចឹងបងប្អូនកុំភ្លេចប្រើមូឈីចានេះក្តៅចឹងកុំភ្លេចប្រើលេការពារក្តៅថ្ងៃមូឈីមួយតា50មួយតា48ឯចាអូយញ៉ាំយ៉ាងបើញ៉ាំមុតដៃឡើយមិនតែនិយាយទៅក្មេងតែស្ដាប់យើងគេល្អចឹងតើតាវាលុកមុតដៃខ្លួនវាម្ដងមិនដឹងខ្លួនហើយកុំថាយើងអត់បានប្រាប់យើងប្រាប់វាហើយតែបើលេងវានៅលេងដែរ
អានេះគឺអានេះគឺសូដាបងប្អូនចាសូដាដាក់មកសូដាជាមួយកកមកទឹកខ្មុំហ្នឹងយើងច្របាច់គ្រូឆ្មាមកញ៉ាំវាអត់ក្តៅកកហើយវាអត់ទ្រលាន់ចាវាអត់ទ្រលាន់ហើយពេលដែលយើងញ៉ាំទៅវាជួយសុខភាពយើងដែរប្រសិនបងប្អូនដូចថាក្តៅខ្លួនកុំភ្លេចនេះដូលីប្រានបងប្អូននេះដូលីប្រានហ្នឹងឯងដូលីប្រានខ្ញុំលេបអា500នេះអាកញ្ចប់500នេះដូលីប្រានចាដូលីប្រានហើយបងកូនខ្ញុំលេបអា300អាហ្នឹងមកសៅចាហើយអានេះគឺម៉ាស់បងប្អូនដាក់ទៅអូយមុខយើងសាហាវតូនណាបងប្អូនអានេះហ្វមចាបងប្អូនហ្វម125ទាំងអស់ហើយអានេះលេថ្ងៃលេយប់បងប្អូនអានេះលេថ្ងៃចាលេថ្ងៃលេយប់125ដូចគ្នាគាត់ថាសរោមគឺ158បងប្អូនសរោមការ៉េអូយដាក់ដាក់ម្លឹងម្លឹងហ្នឹងហើយម៉ៃហាងគុំចុចប្រយ័ត្នប្រយ័ត្នឆ្លោះបងប្រយ័ត្នអីគេប្រយ័ត្នឆ្លោះបងអូយឆ្លោះអីគេប្រយ័ត្នឆ្លោះគ្នាអីបាត់បោតយល់ដែរបើបានទៅលេងប្រសិទ្ធទិញឃុំធម្មជាតិផ្ញើបងអឺទិញមកបងនៅប្រសិទ្ធតើលើភ្នាក់ច្រាំបងនៅប្រសិទ្ធចាអូយងវ៉ាយអូនអើយក្តៅយ៉ាងហ្នឹងយ៉ាងហ្នឹងដាក់ណោតជូរទៅទៅបណ្ដោយចាប់បណ្ដោយចាំយកបុយបុយទៅលេងមកឃីមអើយចាំនេះមកចាំយកបុយបុយមកអូយកូនបានហើយអូយមើលច្បាច់គ្រូឆ្មាឯងចាំយកបុយបុយមកអូនស្អាតក៏គេស្រឡាញ់ដែរហ្អមអារ៉ាឆេនមួយនោះអូយយកពីពេញចិត្តណាពេញចិត្តអារ៉ាឆេននោះពេញចិត្តចិត្តងប់ចិត្តរស់ហើយហ្អមថ្ងៃនេះថៅតាកូនគេនឹងចិត្តងប់ចិត្តរស់ចាថៅអូយថៅបើវាច្បាច់នេះមកវាច្បាច់មកវិញបាច់ខូចឆ្មាខ្ញុំហើយបងប្អូនតើកូនខ្ញុំមែនសុំសរសើរសុំសរសើរដៃមានលៀងណាស់ដៃច្បាច់យកមកហ្នឹងដៃលៀងហើយដៃលេងតែលៃហ៎ដៃនៅញ៉ាំអត់រត់ទេកូនជួយតែចង់ស្ទើរឯកូនទៅបាត់តែម្ដងឆ្ងាញ់ញ៉ាំឆ្ងាញ់ញ៉ាំនោះងាប់អាសាអាប់អានជូរនេះហ៎ងាប់បងប្អូនមកផ្លែសោះអស់លីងអស់លីងកតោយ៉ាប់អូយចាប់បណ្ដោយអស់លីងបានតែមួយអូយបងប្អូនណៃអូយណែអូយអរគុណច្រើនមៀតហើយមៀតអរគុណច្រើនអូស្អែកទំនេរមកប៉ុន្មានខ្ញុំអត់បានមើលនៅផ្ទះទេប៉ាក់ស្អែកខ្ញុំរវល់ហើយស្អែកខ្ញុំរវល់ហើយរវល់3ថ្ងៃរវល់ថ្ងៃ2ថ្ងៃ3ថ្ងៃ4តោះអត់ដល់មានជ័យប៉ាក់អត់ដល់មានជ័យអត់ដល់មានជ័យក្រុងក្រៃស្អីមកដល់គិរីបបតានាវាធំបែកស្អែកសុំបងច្បាំងឈ្នាំងគ្រប់ទីកន្លែងមើលមកកាន់ណាដំណែងអូនតែងតែចាំមើលផ្លូវនេះអត់ទេមកបងអើយបងគ្រានេះម្ដងយើងត្រូវបែកផ្លូវបែកគ្នាបែកតាំងចាំជុំរុំបន្ទាយត្រណំទៅនៅគិរីឆ្លងកាត់ទៅនៅគិរី
ភ្លេចបរោលអឺឃ្លាំងតារាបងភ្លេចបរោលបងអើយបងគ្រានិងបណងយើងត្រូវបែកផ្លូវបែកគ្នាចាំជំរំបន្ទាយត្រនំតែនៅគារីទុកញោមញីស្ពាយសែងតែម្នាក់អើយញ៉ាំនេះគេទៅជួញគេទួញអាណិតហើយចឹងលេងជាមួយអាហ្នឹងទៅអត់ដៃខ្ញុំឆ្កែខាងណាមកទៅលេងនៅក្នុងញ៉ាបងអូខេចាំបងទៅលេងនៅក្នុងអូខេទុកញ៉ាំពីលើសាយម្នាក់ឯងទុកញ៉ាំញីអឺស្ពាយលីសាយម្នាក់ឯងអូខេសួស្តីស្រស់ស្រាយណាស់ខ្មុំតំណងដែរតានេះអូយលោកមកដែរវាសួរអីគេខាត់ចម្រើនចាស់ស្មីនចាស់ស្មីនខាត់នេះអូយប៉ុណ្្នឹងជឿហេសិតតែបពេខាត់ចម្រើនឲ្យលងលក់ទៀតក្នុងស្បៃរាត្រីទៀតអើយក៏ទៅអ្នកកម្លែងបានជួបជុំគ្នាអស់ហើយណាមានតាំងពីពូបងឡាវស៊ីបងសានម៉ៅអមវីតាមីន C បងអឺជីវ៉ាងសុយពូក្តាប់អាមែនបងវ៉ាងដឺណាទៀតអឺណាទៀតនេះនិយាយខ្លីអឺហើយណាទៀតអាស្វាត់អាឡាអធំទៀតទៅហើយអូយអត់ចេះទេបាត់នឹងនោះមានស្នាយអើយស្រស់ស្រាយណាស់មកបងប្អូនបើចង់ស្រស់ស្រាយដូចខ្ញុំកុំភ្លេចញ៉ាំខ្មុំម៉ាស់នៅសរោមល្អពិតពិតបងអូយអរគុណសែដោអរគុណមែនតែនបើម៉ាស់គឺថាមុខយើងម៉ត់ហ្មងអូដាក់ទៅម៉ត់ហ្មងហ៊ានធានាថាម៉ត់នេះធំទៅស្លាប់នឹងហើយនេះធំទៅស្លាប់ព្រឹកមិញនឹងអូនថាថ្ងៃហ្នឹងទៅលេងវាអូនអើយឥឡូវហ្នឹងចប់ហើយឥឡូវមានតែទៅបន់វាតែឥឡូវទៅ7ថ្ងៃបន្តទៅតិចអស់លេងខ្ញុំស្អានអាវម៉ាមីបងប្អូនមកអត់ជូណាមើលតោគួយមើលជូម៉ែគាត់ដាក់100មកជូអត់ជូមានអីជូ No problem គីម៉ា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 អូយយល់មែនឆ្ងាញ់ណាស់បងច្រៀងបတ်កម្រៀងស្នេហ៍ខ្ញុំអូខេម៉ានអង្សាឃីមនៅក្នុងឈប់បងម៉ានអង្សាចេះឈប់សិនអូបងសំឡាញ់អើយ40បង40នេះ40នេះនេះចំ40បង40នេះបង40អង្សាបង40 40អង្សាបងសម្លាញ់ចិត្តបើសិតចាំមេចំបងហេអាចទៅដល់ពីកាហ្នឹងបងហេសិតចាំមេទៀតឥឡូវមេកំពុងតឡាយនេះបងឡាយបងឡាយចង់ជួបណាស់អោកំរៀងនាងស្រឡាញ់អូយខានជួបយូរហើយសុខសប្បាយទេមហាមិត្តអូយមហាមិត្តសុខសប្បាយណាស់និយាយទៅសុខសប្បាយខ្លាំងសុខសប្បាយខ្លាំងខ្លាំងមើលអើយទៅពាក់លុយក៏សងគេទៅអត់ទៅពាក់តិចក៏យើងរកសងគេបន្តទៀតទៅកុំឲ្យថាជាមួយចុះពី
អូយអត់សឹកបាក់ទឹកចិត្តអីហ្មងដែរខាងនេះហ្នឹងនិយាយមែន40ដូចគ្នាតោះបងប្អូនណាដែល40 40កម្ដៅ40អង្សាមកជួយប្រាប់ខ្ញុំផងព្រោះអីក៏មិនអ្នកមួយអ្នកមួយមកព្រោះខ្ញុំមែនកែនទៅខ្ញុំនិយាយមែនបងប្អូនឃើញមកផុសពីនិធុងអណិតគាត់ណាបងអើយខំលេងកំ្លែងឲ្យបងប្អូនបានសើចហ្នឹងហើយអូនឯងមើលគាត់ចែអូនជំងឺគាត់ហ្នឹងគឺសួតហើយបេះដូងហើយជំងឺគាត់ហ្នឹងបងដឹងទៀតតែថាអីមនុស្សធាត់បាក់ទឹកចិត្តអាអាម៉ាឡេតអូននិយាយកាប់ពត់អាម៉ាឡេតវាជួងកាបាក់ទឹកចិត្តខ្លាំងណាតែឥឡូវអាម៉ាឡេតស្គមហើយដោយសារអីដោយសារតាអាម៉ាឡេតហ្នឹងគឺវាខ្លាចងាប់និយាយមែនណាវាសម្រក់ហ្មងអូនអូនឯងជឿថាអាម៉ាឡេតអត់ស៊ីបាយព្រលឹមឡើងគឺវាផឹកកាហ្វេហើយស៊ីអីទៅស៊ីចេកហ្នឹងអីមិនដឹងហ្នឹងអញមើលវាធ្វើបានអូនស្រក់ជាង20គីឡូអាម៉ាឡេតស្រក់ហើយជាតិស្ករវាឡើង500អូនដល់អញ្ចឹងទៅវាចាប់ផ្ដើមវាក្រងទីខ្លួនវាហ្មងប្តីបងនាំហាត់ប្រាណនាំអីវាខ្លាចងាប់ហ្នឹងអាម៉ាឡេតហើយមនុស្សអញ្ចឹងបាក់ទឹកចិត្តអូនពេលគាត់ដួលអីទីទួចព្រោះអីបងឮសូបអូនវាសំភារមួយអឹមជីវ៉ាថាវានឹងតាំងពីព្រឹករហូតដល់យប់ហ៎បានមានគេមកជួយវាទៅបានចេញពីផ្ទះទៅព្រោះអីវាធំពេកវាដួលនឹងបន្ទប់ទឹកហ៎សួតអូនសួតចាហើយបើតាមធម្មតាដែលបងដឹងហ្នឹងគឺវាអង្គុយវាពេលវាដេកវាដេកយើងទេគឺវាអង្គុយវាអង្គុយចាម៉ាឡេតណាម៉ាឡេតកូនឡោស៊ីនៅមួយខ្ញុំហ៎នៅដល់39អូ39តែជាងបងឯណោះអ្នកនៅភ្នំពេញគឺ41ហើយបងប្អូននៅក្នុងផ្ទះគឺ40ដល់ពេលនៅក្រៅគឺ41ហើយឈប់ជាំប៉ុន្មានដែរអូន85បងសម្លាញ់មានម៉ាស់ហ្វមគ្រីមយកគ្រីមថ្ងៃបងសម្លាញ់ចិត្តនេះ4នេះបងសំណត់ចិត្តចានេះ4នេះចាម៉ាស់ហ្វមគ្រីមយកគ្រីមថ្ងៃណាបងណាសម្រាប់បងប្អូនយើងដែលមានបញ្ហាជាំកទួលរមាស់អាចរួចកុំភ្លេចប្រើមួយមូឈីបងប្អូនចាមូឈីជួយផ្ទៃមុខយើងសាហាវជាពិសេសបងប្អូនដែលជាំយូរឆ្នាំប្រើអីត្រូវប្រើអត់ត្រូវបងប្អូនកុំភ្លេចប្រើមួយឈុតមូឈីមួយឈុត85ឯឈុតតូចបងប្អូនអត់តន់ប្រើអញ្ចឹងបងប្អូនអាចប្រើពេលព្រឹកចាអាទូចសិនចាទូចសិនប្រើទូចហ្នឹងទៅដល់ពេលបងប្អូនចាប់ដើមប្រើត្រីចាំប្រើធំចាហើយយើងមានសរោមទៀតសរោមហ្នឹងគឺ158សរោមការ៉េបងប្អូនចាសរោមការ៉េចាបងប្អូនធ្លាប់អ្នកនេះគឺដឹងហើយនៅប្រសិត102 102ហ្នឹងស្មើនឹង41ស្មើនឹង41 102ហ្នឹងស្មើនឹង41 42ហ្នឹងហើយប៉ណ្ណឹងអូយក្តៅហើយអាយដៅអា golden ណាស់អ្នកដែរឃើញទៀតសោះ golden ស្អាតកូនឯងបើធ្វើអីបងម៉ាក់លេងញ៉ាំមិនហ្នឹងកូនឯងបើធ្វើអីឈុតទៅឥឡូវណាចេះឥឡូវនេះអូយម៉ាក់គីមយីកូនហ្នឹងអត់ចេះស្ដាប់គ្នាចឹងស្ដាប់ខ្មាតបានហ្នឹងនិយាយបរាំងដាក់ឥឡូវហ៎ទៅស្រួលដល់ម៉ងសេឥឡូវអមត់បាយឥឡូវឯងកមត់ចាឥឡូវខ្ញុំច្រៀងបတ်កម្រៀងឲ្យបងប្អូនស្ដាប់ដល់សារមានសំណុំពរពីបងប្អូនខ្ញុំច្រៀងបတ်កម្រៀងចាអោកម្រៀងនាងស្រឡាញ់ពេញចិត្តណាស់បន្តថ្ងៃឆាប់រៀងច្បាំងវាត្រូវស្នេហ៍ស្នោទៅវិញបន្តទៅទុំដីដែនទីកន្លែងអូននឹងបងផ្ដើមពីផ្ដោផ្ដងសាងសង់ងងស្នេហ៍ហាភូមិក្រាំងថ្មីក្រាំងតាក្រៃដីក្រហមបងរាំងថ្នាក់ថ្នមអោចំឡងសង្សារកំរៀងអើយនាងនេះហើយត្រើយវាសនាតាសែនោដាខ្លាត្រជាក់ងាដួងចិត្តស្រឡៅតមបងស្រឡាញ់ពេញចិត្តអូនភ្នែកបងស្រពន់
នស្រឡាញ់អណិតវាសនាខ្ពងបានកំឡុងស្រណងចិត្តអោក្ដីស្នេហ៍ស្និទ្ធប៉ិនមានៃពេលក្រៃកន្លងអោកំរៀងនាងរិទ្ធរាយថ្ងៃបានយល់ភ្លឹងស្នេហ៍ឆាបឆួលពេលទទួលកែភ្នែកបងគុំស្វាយវែងទីកន្លែងអូននឹងបងអោកំរៀងស្នេហ៍ស្នងអូនស្នេហ៍បងលុះថ្ងៃអត់ណាអវសានច្រៀងដូចចូលត្រឡោកមកច្រៀងចាបងប្អូនពេញចិត្តនៅបាត់អញ្ចឹងខ្ញុំមើលខ្ញុំនិយាយមួយអាយឲ្យវាធ្វើបាត់ចម្រៀងឲ្យខ្ញុំបានប្រហែលជា5បាត់បាត់មនោចេតនាស្រុកស្រែនិយាយឲ្យអស់លើកនេះនិយាយកន្លែងណាទីតំបន់ណាដែលបងប្អូនជួយចិត្តចាដូចជាដូចនៅខាងពោធិ៍សាត់ខ្ញុំអត់តាន់បាននិយាយទេហើយនៅខាងនៅខាងអីគេនៅខាងព្រីមានជ័យនៅខាងដល់មានជ័យអញ្ចឹងអត់សូវគាត់និយាយទេចានិយាយទៅចង់និយាយឲ្យបានច្រើនដែរអញ្ចឹងណាបងប្អូនចានៅប៉ោយប៉ែតអញ្ចឹងតែប៉ោយប៉ែតវាមានបទចម្រៀងគេច្រើនដែរគាត់សំដែរតែតែមើលខ្ញុំធ្វើបទចម្រៀងប្រហែលជា5 6បទ8ធ្វើជាអាល់ប៊ុំចាអាល់ប៊ុំឈប់ធ្វើជាអាល់ប៊ុំអូកំរៀងស្នេហ៍ស្នងអូនស្នេហ៍របស់ខ្ញុំមកបានមកវិចារអញ្ចឹងណាអូនស្នេហ៍ស្នងលោកគ្រីអាណាអោបសានស្នេហ៍ដងបងស្រឡាញ់ពេញចិត្តអូនមិនឯងមកស្រោបនអូនកាន់ស្រឡាញ់អណិតវាស្នាខ្ពងបានកំឡុងស្រណងចិត្តនេះឯងអង្គុយសឹងមានចិត្តលុះ5ផងបងអូអោស្ពៀនច្រៀងមុំពេលអារម្មណ៍សរណ្ដំដើរតាមជំរំវាសនាងងឹតណយគេបាំងនេត្រាតែដួងចិនណាស្នេហានៅមានរះស្មៃអោស្ពៀនច្រៀងចម្រៀងរឿងចាំងក្លោបសារណាអោស្ពៀនច្រៀងចម្រៀងច្រៀងចម្រៀងណាអោស្ពៀនច្រៀងចម្រៀងរឿងប៉ិនណាណេណេណេអូណេស្បបនីជប់ស្នេហ៍បែរចង់ប្រឡាយអូមែនទេអោស្ពៀនច្រៀងចម្រៀងរឿងចាំងក្លោបសារណាំងរស់នៅក្បាលភពនេះស័យមែនចឹងទេបាទអោស្ពៀនច្រៀងសាថ្មីឡើងវិញបាត់នឹងអោស្ពៀនច្រៀងបំពេអារម្មណ៍សរំដំដើរតាមជំរំវាសនាងងឹតដោយគេបាំងនេត្រាតែដួងចិន្តាស្នេហានៅមានរស្មីអោស្ពៀនច្រៀងលើកតមកំព្រាអ្នកឃើញគ្រាជួបគ្នានៅស្ទឹងមានជ័យអូនឈរចាំកណ្ដាលរាត្រីទាំងខ្លាទាំងភ័យក៏ស្រីនៅរងចាំបងអូដួងចិត្តអូនអនបាយបាយអូនខំថែស្នេហ៍មួយមិនឲ្យសើមកពេលនេះពេលជួបផុតកន្លងអូនឃើញបងមានបំណង
ចង់ដល់ដៃអោចស្ពានច្រៀងចម្រៀងរឿងចាំងខ្លោចសាហ្នឹងរស់នៅក្បភពនិស័យជួបស្នេហ៍ស្នេហ៍បែរចង់ប្រឡាយស្នេហ៍ហោថុំក្រៃថ្ងៃនិងនេះរៀងទៅហើយខ្ញុំហៅមួយម៉ាត់ទៀតសិនកុំឲ្យស្អកពួកអីធម្មតាស្អកក៏ខ្លាំងណានេះអូដូចថាស្អកណាចាដល់ពេលយើងស្អកអញ្ចឹងទៅដូចថារងលក្ខណៈមួយអន្តរជាតិណាកងចាឥឡូវមួយម៉ាត់សិនបងប្អូនដួងចឹងអូនអិនបែកបាអូយអូយស្អកស្អកនៅពោធិ៍សាត់មានរមណីយដ្ឋានទឹកធ្លាក់ច្រករបៀងអូមែនតាបើសិនខ្ញុំបានទៅក្នុងអែមហ្មងចាជាមួយខ្ញុំទៅជ្រៀងមកបាត់អ្នកពោធិ៍សាត់ដូចគ្នាដែរពួកឯងមានពោធិ៍សាត់មានខ្ញុំនៅអត់ទាន់បានជ្រៀងឲ្យអ្នកពោធិ៍សាត់អ្នកឧត្តមមានជ័យហ្នឹងហើយអ្នកកកកងពងសោមអ្នកនៅខោរតនគិរីមណ្ឌលគិរីស្ទឹងត្រែងនេះអត់ទាន់សោះព្រះវិហារអត់ទាន់សោះនិយាយទៅអត់ទាន់បានជ្រៀងណាជ្រៀងទៅបាត់ដបងណាចាជំរាបសួរចាមេក្តៅខ្លាំងណាចាអើយថាសុខភាពបងកំពុងញ៉ាំបងកំពុងញ៉ាំខ្មុំសទ្ធីញ៉ាំមួយបងមកកំពុងថាធ្វើបាត់ចម្រៀងសម្រាប់បងប្អូនយើងអ្នកនៅតាមខេត្តស្ដាប់ចឹងណាឲ្យគាត់បានបច្ចៈចិត្តតិចព្រោះក្តៅពេកអូន